រហុកវៀតណាមដែលរុយមិនហ៊ានរោមនាំចូលទៀតហើយតាមច្រកតាកែវក្រោយបែកធ្លាយឈ្មួញលួចលាក់នាំប្រហុកវៀតណាមដែលរុយមិនហ៊ានរោមចូលមកចែកចាយក្នុងខេត្តតាកែវនៅព្រឹកថ្ងៃទី10ខែឧសភាឆ្នាំ2024នេះមានជនម្នាក់តាំងខ្លួនជាអ្នកនៅជាមួយលោកឧច្ឃភាអភិបាលខេត្តតាកែវហើយថាចៅហ្វាយខេត្តសុំឲ្យលុបព័ត៌មាននេះជាបន្ទាន់បើមិនចង់មានរឿងក្តីក្តាំទៅតុលាការគឺនិយាយក្នុងន័យគម្រាមគួររំលឹកថាមន្ត្រីណាខ្លះបាក់ដៃឲ្យឈ្មួញនាំប្រហុកវៀតណាមចូលទៀតហើយទំនងជាបែកក្រឡទឹកត្រីហើយខ្លាចធំក្លិនមិនល្អដល់ថ្នាក់លើទេដឹងបានជាមានជនម្នាក់តាំងខ្លួនជាអញ្ញាធរខាត់តកែវតែមិនបញ្ចេញឈ្មោះពិសេសអួតថានៅអាប់ស្និតនិងចវាយខេតគឺលោកឧច្ភាហើយគម្រាមប្តឹងអ្នកសារព័ត៌មានណាដែលបានចុះផ្សាយរឿងនាំប្រហុកវៀតណាមចូលមកចែកចាយលក់នៅខេត្តតកែវនេះបើតាមការឆ្លើយឆ្លងតាមរយៈខ្សែទូរស័ព្ទចិត្ត1នាទីរវាងអ្នកសារព័ត៌មាននិងជនអណាមកនោះសូមបញ្ជាក់ថាយប់ថ្ងៃទី9ខែឧសភានេះទៀតមានឈ្មោះនាំត្រីប្រហុកចូលពីវៀតណាមតាមច្រកកំពង់ក្រសាំងច្រកកំពង់ពិលស្រុកបរិយជលសាច្រករបៀងស្រុកកោះអណ្ដែតដែលគេស្គាល់ថាឈ្មោះងារជាអ្នកនាំចូលមកទាំងតោនទៀតហើយនឹងលក់បន្តទៅឲ្យស្ត្រីម្នាក់ជាឈ្មោះកណ្ដាលឈ្មោះព្រឿងរស់នៅភូមិថ្មសឃុំកោពោស្រុកបរិយជលសាជាអ្នកចែកចាយបន្តទៅតាមបណ្ដាភូមិស្រុកខេត្តផ្សេងៗដោយរលូនសង្ស័យត្រូវដងត្រូវផ្លែនិងអាញាធរគ្រប់ជំនាញអស់ទៅហើយតាមប្រពន្ធច្បាស់ការមួយបន្តថាឈ្មោះងារនាំចូលប្រហុកត្រីពីវៀតណាមក្នុង1គីឡូតម្លៃ3000ទៅ4000រៀលហើយឈ្មោះកណ្ដាលយកបន្តទៀតក្នុង1គីឡូ7000រៀលទៅ8000រៀលដឹកតាមម៉ូតូដឹកតាមឡានដើរលក់យ៉ាងអនាធបត័យដោយមិនខ្លាចប៉ះពាល់ដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋឡើយហើយរឿងប្រហុកវៀតណាមនេះកន្លងមកមន្ត្រីជំនាញកបបខេត្តតាកែវក៏ដូចជាអាជ្ញាធរពាក់ព័ន្ធនានាបានធ្វើការបង្ក្រាបនិងដុតបំផ្លាញចោលទាំងតោនបន្ទាប់ពីបង្ក្រាបបានហើយរកឃើញសារធាតុគីមីហាមឃាត់ដាក់លាយចូលលើប្រហុកត្រីដែលនាំចូលដោយខុសច្បាប់ពីប្រទេសវៀតណាមប៉ុន្តែពេលនេះស្រាប់តែមិនដោយឲ្យនាំចូលដោយចំហតែម្ដងអ្នកណាក៏ដឹងដែរយើងគិតថាអាយអាដាមអភិបាលខេត្តដែលកន្លងមកធ្លាប់តែរករឿងអ្នកកសែតនោះគួរតែញញឹមដាក់អ្នកកសែតវិញទៅគួរតែជួយអរគុណដែលអ្នកកសែតបានផ្សាយដើម្បីជាព័ត៌មានមិនគួរទុកអ្នកកសែតជាសត្រូវឡើយព័ត៌មានធានអឹមគ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតឃើញទៅទៅភាពច្បាស់ច្បាស់ដោយមិនសំដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វេសប្រហែសលើការវិតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាខាងលើនេះវាទៅជាយ៉ាងណាដែរប៉ុន្តែប្រសិនបើមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃប្រជាណាចក្រកម្ពុជាងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูดบานอยู่